ថ្ងៃនេះដែរខ្ញុំមកនិយាយអំពីការចាប់ផ្ដើមក្នុងការធ្វើចំនួនទីផ្សារបណ្ដាញណាអ្នកដែលធ្វើចំនួនទីផ្សារបណ្ដាញដែលចូលដំបូងដំបូងនោះពិតជាដឹងហើយដឹងថាមិនទៅហៅថាចំនួនទីផ្សារបណ្ដាញអញ្ចឹងខ្ញុំមិនបានក្បោះក្បាយកន្លែងហ្នឹងទេអញ្ចឹងខ្ញុំគ្រាន់តែលើកយកមកថាតើចាប់ផ្ដើមចំនួនទីផ្សារបណ្ដាញដូចម្ដេចទើបទទួលបានជោគជ័យទើបយើងធ្វើទៅបានជោគជ័យពីព្រោះថាណាអ្នកដែលធ្វើចំនួនទីផ្សារបណ្ដាញ95ទៅ97%ហើយដែលបរាជ័យក្នុងការធ្វើចំនួនទីផ្សារបណ្ដាញបើអ្នកទាំងអស់ដែលថាអ្នកមកចូលរួមធ្វើចំនួនទីផ្សារបណ្ដាញដំបូងដំបូងបើសិនជាមកហើយបើគាត់ដឹងថាស្ថិតិក្នុងការធ្វើចំនួនទីផ្សារបណ្ដាញវាមានស្ថិតិដែលថាអ្នកដែលបរាជ័យនឹងវា95ទៅ97%តើគាត់ធ្វើអត់ណាគាត់ធ្វើចំនួនទីផ្សារបណ្ដាញអត់ពេលគាត់ចូលមកដំបូងគាត់ដឹងពីស្ថិតិក្នុងការធ្វើចំនួនទីផ្សារបណ្ដាញនេះខ្ញុំជឿថាគាត់ប្រហែលជាមិនធ្វើទេព្រោះគាត់ឃើញស្ថិតិនឹងគឺវាបរាជ័យវាច្រើនបាទតែថ្ងៃនេះខ្ញុំយកចំណេះដឹងនិងបទពិសោធន៍ដែលខ្ញុំបានជួបផ្ទាល់ហើយនឹងខ្ញុំបានសិក្សាពីអ្នកចំនួនទីផ្សារបណ្ដាញជោគជ័យដែលជាអ្នកចំនួនជោគជ័យលំដាប់ថ្នាក់ពិភពលោកយកមកចែករំលែកទៅដល់អ្នកទាំងអស់គ្នាឬក៏បងប្អូននៅក្នុងសង្គមចំនួនទីផ្សារបណ្ដាញឲ្យបានជ្រាបឲ្យបានដឹងថាតើយើងគួរធ្វើដូចម្ដេចក្នុងការចាប់ផ្ដើមចំនួនទីផ្សារដំបូងឲ្យបានជោគជ័យទៅជារៀងរហូតព្រោះថាអ្នកខ្លះធ្វើមួយផ្លែតមួយខែពីរខែមួយឆ្នាំពីរឆ្នាំក៏ចប់ទៅវិញទៅព្រោះថាគាត់អត់យល់អត់ចេះមិនដឹងថាធ្វើយ៉ាងម៉េចទើបវាដំណើរការបានយូរអញ្ចឹងតើការចាប់ផ្ដើមដំបូងចាប់ផ្ដើមដូចម្ដេចនេះខ្ញុំលើកឡើងចំពោះអ្នកដែលចូលរួមរួចហើយឬក៏អ្នកដែលមិនទាន់ចូលរួមធ្វើចំនួនទីផ្សារបណ្ដាញឲ្យគាត់បានដឹងឲ្យបានច្បាស់ពីព្រោះថាចំនួនទីផ្សារបណ្ដាញនេះខ្ញុំលើកឡើងបន្តិចចុះណាចំនួនទីផ្សារបណ្ដាញគឺជាចំនួនមួយដែលអាចឲ្យយើងមានសេរីភាពផ្នែកហិរញ្ញវត្ថុជារៀងរហូតនេះចំនួនទីផ្សារបណ្ដាញគាត់ថាអ្នកជោគជ័យនៅក្នុងចំនួនទីផ្សារបណ្ដាញគឺលំដាប់ថ្នាក់ពិភពលោកគឺមានច្រើនណាស់បាទបាទអ្នកជោគជ័យល្បីក៏មានច្រើនណាស់ដែរជោគជ័យក្នុងចំនួនទីផ្សារបណ្ដាញគឺលំដាប់ថ្នាក់ពិភពលោកដែលគាត់មានលុយច្រើនចាយមិនអស់ណាដោយសារគាត់ធ្វើចំនួនទីផ្សារបណ្ដាញតែអ្នកដែលមិនបានយល់បានដឹងអំពីទីផ្សារបណ្ដាញឲ្យបានច្បាស់គឺគាត់មិនបានគិតអញ្ចឹងទេណាគាត់មិនបានសិក្សាតែគាត់ចូលមកមិនទាន់បានចូលឡើងទាន់ទៅលើគេថាព្រោះថាសង្គមទីផ្សារបណ្ដាញវាមានអ្នកដែលចូលមកហើយគាត់មិនបានសិក្សាឲ្យបានច្បាស់នោះឬក៏មិនមានអ្នកដែលបង្រៀនគាត់ឲ្យចេះឲ្យយល់ដឹងអំពីការធ្វើជំនួយទីផ្សារដូចម្ដេចទើបទទួលបានភាពជោគជ័យយូរអង្វែងឲ្យគាត់ចេះបាទវាមានតិចណាមានតិចព្រោះថាអ្នកជោគជ័យក្នុងសង្គមចំនួនទីផ្សារបណ្ដាញគឺវាមានតិចណា95ទៅ97%ដែលបរាជ័យណាជោគជ័យមានតែ2ទៅ3%មនុស្សដែល
ជោគជ័យក្នុងជំនួញទីផ្សារបណ្ដាញបាទអ្នកខ្លះមិនជោគជ័យទេឃើញតែធ្វើយូរហើយថាបានចំនួនច្រើនច្រើនតែមិនទាន់ជោគជ័យទេព្រោះថាគាត់មិនទាន់ឈប់បានគឺគាត់មិនជោគជ័យទេចំនួនទីផ្សារបណ្ដាញព្រោះថាគោលដៅដែលយើងធ្វើចំនួនទីផ្សារបណ្ដាញគឺចង់យើងចង់មានសេរីភាពផ្នែកហិរញ្ញវត្ថុដែលថាយើងចង់មានចង់បាន passive income ឈប់ធ្វើក៏បានលុយដែរហ្នឹងបាទអញ្ចឹងថ្ងៃនេះខ្ញុំលើកយកចំណុចពិសេសមកចែករំលែកទៅដល់អ្នកទាំងអស់គ្នាឲ្យបានដឹងថាតើយើងគួរចាប់ផ្ដើមដូចម្តេចដើម្បីឲ្យវាមានភាពជោគជ័យទៅថ្ងៃអនាគតហើយធ្វើឲ្យគឺមិនដួលរលំបាទនេះចំពោះអ្នកថ្មីហើយនឹងចំពោះអ្នកដែលមាន sponsor ដែលគូថ្មីថ្មីមកចូលរួមធ្វើជាមួយទីផ្សារបណ្ដាញឲ្យបានដឹងអ្នកយើងគួរតែបង្រៀនដៃគូថ្មីដូចម្តេចនេះគឺជាតិចតិចរបស់អ្នកជោគជ័យហើយក៏ជាបទពិសោធន៍ដែលខ្ញុំបានស្វែងរកឃើញថាតើយើងត្រូវណែនាំដៃគូដូចម្តេចបង្រៀនកន្លែងណាមុនគេដំបូងពេលដែលគាត់ចូលមកក្នុងជំនួយទីផ្សារបណ្ដាញបាទអញ្ចឹងទី1គឺការទេណាត់ជួបឬក៏ការអញ្ជើញណាវិធីទេណាត់វិធីអញ្ជើញគឺវាជាវិធីសាស្ត្រមួយដែលយើងធ្វើព្រមបានព្រមមិនចាំបាច់ឲ្យដៃគូថ្មីមករៀនសូត្រចេះដឹងឲ្យច្រើនពេកមកដល់ព្រមយើងណែនាំព្រមរយៈពេល1ម៉ោង2ម៉ោងយើងអាចឲ្យគាត់ចេញធ្វើបានដែរព្រោះថាបើមិនចឹងទេគាត់ធ្វើខុស4គឺគាត់ទៅនឹងខូចទីផ្សារអស់ណាខូចទីផ្សារអ្នកហ្នឹងពេលគាត់មិនចេះគាត់ធ្វើខូចទីផ្សារស្គាល់ហើយគាត់ឈប់ទៅអញ្ចឹងវាធ្វើឲ្យសង្គមទីផ្សារបណ្ដាញវាខូចឈ្មោះណាដោយសារអ្នកទាំងអស់ហ្នឹងមិនចេះបង្រៀនទេណាគាត់មកចូលទៅងាប់ចូលទៅងាប់អញ្ចឹងគាត់យកទៅប្រាប់តតគ្នាអញ្ចឹងធ្វើឲ្យសង្គមទីផ្សារបណ្ដាញវាជាមានថាវាជាចំនួនមួយដែលស្រស់បោះល្អឆាឆាយបែរជាអ្នកដែលគាត់មិនមានចំណេះដឹងពិតប្រាកដគាត់ចេះតិចតួចគាត់ចូលទៅមិនចូលធ្វើមិនទាន់បានមួយខែពីរខែផងជើងគាត់ដួលទៅវិញគាត់មិនបានសិក្សាដល់អន់អំពីថាតើត្រូវធ្វើម៉េចជោគជ័យហើយចំនួនទីផ្សារវាយ៉ាងម៉េចផងណាបាទការទេអញ្ចឹងការទេវាមានលំដាប់លំដោយក្នុងការទេរបស់វាដែរវាមានមូលដ្ឋានគ្រឹះណាយើងត្រូវយកឲ្យមកហ្វឹកហាត់ឲ្យទៅជាជំនាញមុនពេលយើងយកទៅប្រើប្រាស់សុំឲ្យជាភាសារបស់យើងណាយកអាគំរូនឹងទៅដើម្បីយើងយកភាសារបស់យើងហ្វឹកហាត់ខ្មិចឲ្យទៅជាភាសារបស់យើងណាខ្ញុំមានគំរូសម្រាប់ឲ្យអ្នកទាំងអស់គ្នាយកទៅប្រើប្រាស់ណាវាជាតិចតិចមួយដែលល្អហើយយើងបដូរទៅជាភាសារបស់យើងយើងយកទៅចែកចាយទៅដល់ក្រុមការងាររបស់យើងបន្តទៅក្រុមការងាររបស់យើងទុកជាមូលដ្ឋានគ្រឹះដើម្បីឲ្យក្រុមការងាររបស់យើងបន្តទៅក្រុមការងារថ្មីបន្តទៀតណាវាជាមូលដ្ឋានគ្រឹះទុកជាមូលដ្ឋានគ្រឹះបាទអញ្ចឹងយើងទៅតាមដានអ្នកនរគ្នាណាថាតើមូលដ្ឋានគំនិតនេះមូលដ្ឋានគំនិតតើយើងមុនទេទៅយើងគួរតែគិតដូចម្តេចនេះអានេះមូលដ្ឋានគំនិតពេលដែលយើងមុនអញ្ជើញអ្នកណាម្នាក់ណែនាំអ្នកណាម្នាក់ឲ្យគាត់មកចូលរួមធ្វើចំនួនជាមួយយើងឲ្យគាត់មកធ្វើអ្វីមួយជាមួយយើងអញ្ចឹងតើយើងត្រូវគិតដូចម្តេចខ្លះមុននឹងយើងទៅគាត់ព្រោះថាពេលយើងទៅគាត់ជួនកាលគាត់អាចបដិសេធអីផ្សេងៗអញ្ចឹងពេលយើងអត់មានអាមូលដ្ឋានគោលដំណឹងណាយើងក៏ឆាប់បាក់បង់ទឹកចិត្តដែរយើងបាក់ទឹកចិត្តក្នុងការធ្វើការងារហ្នឹងបើយើងមិនមានផ្លាច់ងំដែលមានជំនាញចំណេះដឹងក្នុងការបង្ហាត់បង្ហាញយើងទេគឺយើងនឹងបាត់បង់ហើយយើងបាត់បង់ទៅគឺយើងឈប់
អញ្ចឹងយើងឈប់ជឿទៅប្រាប់តតគ្នាថាការងារនឹងវាអត់អទេអញ្ចឹងចុះអញ្ចឹងសង្គមទីផ្សារបណ្ដាញគឺវាដោយសារយើងមិនចេះធ្វើការងារហ្នឹងគឺទៅឲ្យអ្នកទាំងអស់ហ្នឹងទៅនិយាយបើខួរឈ្មោះចំនួនមួយហ្នឹងណាបាទទី2ឲ្យយើងគិតក្នុងចិត្តមាន4ចំណុចធំធំនេះយើងចែកជាចំណុចទី4គឺក្រុមហ៊ុនរបស់យើងវាជាឱកាសល្អបំផុតសម្រាប់ជីវិតរបស់គាត់ដែលយើងត្រូវអញ្ជើញហ្នឹងយើងត្រូវគិតអញ្ចឹងយើងគិតថាក្រុមហ៊ុនដែលយើងអញ្ជើញគាត់មកយើងអញ្ជើញគាត់មកចូលធ្វើការក្រុមហ៊ុនជាមួយយើងឬក៏ចំនួនណាមួយជាមួយយើងហ្នឹងគឺជាចំនួនដែលល្អដែលអាចធ្វើឲ្យជីវិតរបស់គាត់ផ្លាស់ប្ដូរបានកែប្រែជីវិតរបស់គាត់ឲ្យល្អជាងនឹងណាជាងនឹងមិនមែនគាត់មានប៉ុណ្ណឹងហើយយើងទៅធ្វើបែរជាក្រជាងនឹងទៀតណាគឺទៅប្រសើរជាងនឹងបាទហើយយើងគិតថាប្រព័ន្ធដែលយើងឃើញដែលយើងសិក្សាជាមួយគាត់ហើយយើងសិក្សាមកហើយថាប្រព័ន្ធហ្នឹងវាល្អប្រព័ន្ធហ្នឹងជួយឲ្យគាត់បានធ្វើការងារហ្នឹងហើយនឹងបានចំនួនខ្ពស់ហើយចំនួនមួយហ្នឹងវាអាចយូរអង្វែងអាចតកូនតចៅបានបាទឲ្យយើងគិតអញ្ចឹងតកូនតចៅបានទៅដល់គាត់ទុកជាមរតកទៅជូនកូនចៅគាត់ណាហើយឲ្យគាត់បានជោគជ័យឆាប់រហ័សឬតែយើងទេមានគំនិតថាយើងនឹងជោគជ័យឆាប់រហ័សនៅក្នុងប្រព័ន្ធហ្នឹងបាទនេះយើងត្រូវមានគោលគំនិត4ធំធំហ្នឹងណាគំនិតហ្នឹងបាទទី2នេះទី2ចំណុចទី 2.3 បាទយើងអាចជួយទៅដល់មនុស្សជាច្រើនយើងមិនមែនតែជួយគាត់ម្នាក់ទេយើងសង្ឃឹមថាយើងធ្វើការងារនេះពេលដែលយើងមានចំណេះដឹងបន្តបន្តទៅយើងអាចចែកអំលែកទៅដល់អ្នកទាំងអស់គ្នាអ្នកដែលជាច្រើនឬជិតខ្លួនយើងឬក៏អ្នកណាក៏ដោយយើងអាចផ្ដល់ចំណេះដឹងឬក៏ផ្ដល់ការងារមួយហ្នឹងទៅជួយគាត់មានជីវភាពប្រសើរជាងមុនកាន់តែច្រើនឡើងការយើងថាមនុស្សជាច្រើនបាទទី4ណា 2.4 ចំណុចទី 2.4មនុស្សពាក្យច្រើនយើងត្រូវគិតហើយយើងគិតអាគោលចំណុចនេះយើងត្រូវគិតថាមនុស្សពាក្យច្រើនគេមិនដឹងថាក្រុមហ៊ុនយើងគេជាក្រុមហ៊ុនអីនោះទេណាពេលដែលយើងទៅណែនាំគេតពូយើងទៅអញ្ជើញគេតពូណាគេអត់បានដឹងអីនេះបើសិនជាយើង sponsor នេះតាមពិតចំណុចនេះយើងត្រូវចេះដឹង sponsor អញ្ចឹងប៉ុន្តែនេះយើងត្រូវមានគោលចំណុចដែលយើងច្បាស់បើទោះជាគាត់យើងមិនកាយើងចំប៉ះអ្នកដែលគាត់ coach credit ជាមួយចំនួនទីផ្សារបណ្ដាញហើយយើងនិយាយទៅគាត់ដឹងពីចំណុចរបស់យើងគាត់បកស្រាយមកយើងអញ្ចឹងយើងមិនចាប់អារម្មណ៍មួយពួកអ្នកទាំងអស់ហ្នឹងយើងគិតថានេះយើងផ្ដល់ឲ្យគាត់បើគាត់មិនទទួលយកអញ្ចឹងយើងទៅផ្ដល់ឲ្យអ្នកដទៃទៀតផ្ដល់ឲ្យអ្នកផ្សេងទៀតបាទហ្នឹងយើងមានកំណត់ហ្នឹងណាអញ្ចឹងឥឡូវចូលចំណុចទី3ចំណុចទី3គឺហ្វឹកហាត់គំរូឬក៏រំងំឲ្យស្ទាត់ជំនាញណាឲ្យយើងចេះឲ្យចាំណាយកទៅបន្តិចអត់ជួទេក្នុងមេរៀនហ្នឹងក៏រំងំហ្នឹងអានទៅសិក្សាវាទៅតែ1ម៉ោង2ម៉ោងយើងចាំយើងអាចយកមកនិយាយបានទេគំរូយើងទៅហ្វឹកហាត់ធ្វើម៉េចទេទៅម៉េចឯម៉េចយើងអាចទេបានណានៅក្នុងមេរៀនមួយហ្នឹងអញ្ចឹងហ្វឹកហាត់លំនាំគំរូហ្នឹងឲ្យចាំស្ទាត់ជំនាញណាឲ្យច្បាស់វាជាភាសារបស់យើងកុំឲ្យវាយកអាគំរូហ្នឹងយើងទៅនិយាយអានដូចអានឲ្យគេស្ដាប់អញ្ចឹងវាអត់ល្អទេហ្នឹងគឺអត់ត្រូវទេបាទទី4កែតម្រូវលំនាំគំរូហ្នឹងឲ្យទៅជាភាសារបស់ខ្លួនឯងហើយឲ្យជាបែបធម្មជាតិមកណានិយាយទៅដូចធម្មតាមិនមែនយើង copy មកពីណាយកអ្នកណាទៅនិយាយអញ្ចឹងយើងធ្វើឲ្យវាទៅជាបែបធម្មជាតិឲ្យទៅជាបែបធម្មជាតិណាទី4ហ្នឹងកែតម្រូវគំរូលំនាំឲ្យទៅជាបែបធម្មជាតិរបស់ខ្លួនឯងណាបាទអានេះគឺជាគោលគំនិតយើងគិតណា
គំនិតយើងគិតដែលលើកឡើងមកលើគំនិតយើងគិតគឺអញ្ចឹងអញ្ចឹងពេលនេះយើងចូលទៅដល់របៀបទេណាតើយើងរបៀបទេណាតែពេលយើងចង់ណាស់ណាម្នាក់មិត្តភ័ក្តិសាច់ញាតិរបស់យើងបងប្អូនរបស់យើងណាមិត្តភ័ក្តិចិត្តស្និទ្ធរបស់យើងអ្នកស្គាល់អ្នកមិនស្គាល់គឺយើងមានរបៀបទេណាត់ខុសខុសគ្នាបាទអញ្ចឹងរបៀបទេណាត់អានេះលើកឡើងពីរបៀបទេណាត់វាមាន5ចំណុច5ចំណុចធំធំនៅក្នុងហ្នឹងរបៀបទេណាត់យើងត្រូវទេណាត់ចាប់ដើមពីណាទៅណាយើងកំណត់មិនមិនអញ្ចឹងទី1នោះគឺយើងសាងជាស៊ីជម្រៅណាសាងជាស៊ីជម្រៅមានថាយើងកំណត់ពេលវេលាត្រឹមតែ1ទៅ2នាទីបានទេណាហើយយើងកំណត់ពេលកំណត់ពេលវេលាទី1យើងកំណត់ពេលវេលាថាយើងសាងពីស៊ីម្លើយើងចង់យើងកំណត់ពេលវេលាទុកហើយពី1ទៅ2នាទីចាស់ណាទី1ទៅ2នាទីសម្រាប់យើងធ្វើការណែនាំអំពីគម្រោងរបស់យើងដែលយើងត្រូវទេតគាត់ហ្នឹងទេណាត់ជួបគាត់ឬក៏អញ្ជើញគាត់ហ្នឹងណាមិនបាច់បោះបាយច្រើនពេកពីយើងអត់ព័ន្ធចេះនេះមានថាយើងអត់ព័ន្ធចេះទេនេះសម្រាប់អ្នកថ្មីដែលអត់ព័ន្ធចេះបើចេះហើយយើងអាចអ្នកខ្លះចេះហើយគាត់អាចអញ្ជើញខ្លួនឯងគាត់អាច sponsor ខ្លួនឯងបានអានឹងគាត់ចេះហើយអញ្ចឹងយើងនឹងរៀនបន្តទៀតថាធ្វើម៉េចយើងអាចចេះដូចគាត់ដែរព្រោះថាខ្ញុំមានគ្លីបបន្តទៀតសម្រាប់តែអ្នកចេះសម្រាប់អ្នក sponsor ខ្លួនឯងឯងខ្លួនឯងអានឹងគឺមានតទៀតនេះយើងលើកឡើងចំណុចទី2ធ្វើឲ្យលឿនណាអញ្ចឹងវាថាយើងកំណត់ពេលវេលាឲ្យទី1យើងកំណត់ពេលវេលា1ទៅ2នាទីហ่ะអញ្ចឹងយើងធ្វើឲ្យលឿនក្នុងសាច់រឿងនោះយើងនិយាយថា1ទៅ2នាទីបានហើយក្នុងសាច់រឿងនេះយើងទេទៅណាត់គាត់នឹងពេលទៅណាត់គាត់ឲ្យគាត់មកចូលរួមក្នុងកម្មវិធីឬមកដល់កន្លែងយើងឬក៏ឲ្យ sponsor ឬក៏ថ្នាក់ដឹកនាំរបស់យើងទៅបង្ហាញគម្រោងឲ្យគាត់ឃើញណានឹងកន្លែងហ្នឹងយើងប្រើកម្លាំងទ្វេណាកម្លាំងទ្វេគុណកម្លាំងជំនួយគឺថ្នាក់ដឹកនាំពេលយើងចូលថ្មីយើងអត់ទាន់នេះទេយើងប្រើថ្នាក់ដឹកនាំសិនណាពីដំបូងប្រើថ្នាក់ដឹកនាំប៉ុន្តែមុននៅគេមកគេស្គាល់យើងមុនហើយបាទគេមកតាមយើងមិនមែនគេមកដោយសារថ្នាក់ដឹកនាំរបស់យើងគឺគេមកដោយសារយើងអញ្ចឹងយើងប្រើកម្លាំងគាត់សិនទៅពេលយើងមិនទាន់ចេះណាពេលយើងចេះនៅខ្ញុំនឹងរៀនបន្តបន្តទៀតអំពីខ្ញុំចែករំលែកបន្តទៀតអំពីអាទស្សនៈផ្សេងៗហ្នឹងអញ្ចឹងទី3គឺពេលដែលយើងទេទៅយើងរីករាយរាក់ទាក់យើងនិយាយក្នុងទឹកដមសំឡេងរីករាយរាក់ទាក់ហើយផ្ដល់គុណតម្លៃទៀតណាផ្ដល់គុណតម្លៃតែមិនត្រូវនិយាយលឿនពេកនោះទេក្នុងលក្ខណៈខាងលើយើងត្រូវនិយាយលឿនទេទី4គឺយើងទាញអារម្មណ៍គេឲ្យត្រឡប់មកវិញណាទាញអារម្មណ៍ឲ្យត្រឡប់មកវិញណាចាំខ្ញុំអត់នៅស្លាយខាងក្រោមទៀតខ្លះបន្តទៅទៀតណាទាញអារម្មណ៍ត្រឡប់មកវិញទី5គឺយើងបញ្ចប់ការណាត់អញ្ចឹងក្នុងការបញ្ចប់ការណាត់មានថាពេលដែលយើងបញ្ចប់ការណាត់គឺយើងត្រូវតែកំណត់ពេលវេលាណាត់ម៉ោងនឹងពេលវេលាការណាត់យើងត្រូវសរសេរអីទុករៀបរយឡើយហ្នឹងថ្ងៃណាម៉ោងណាពេលណាណាត់ទុកកន្លែងណាឲ្យច្បាស់លាស់បើសិនណាក្នុងលក្ខខណ្ឌហ្នឹងបើយើងបញ្ចប់ការណាត់ហើយយើងកំណត់ពេលវេលាណាប៉ុន្តែក្នុងលក្ខខណ្ឌក្នុងន័យថាបើសិនជាគាត់មានសំណួរសួរត្រឡប់មកវិញតើយើងត្រូវឆ្លើយយ៉ាងម៉េចនៅកន្លែងហ្នឹងណាប៉ុន្តែយើងមានតិចនិចក្នុងការឆ្លើយសំណួរហ្នឹងបើគាត់មានសំណួរសួរមកវិញអញ្ចឹងយើងត្រូវឆ្លើយដូចម្ដេចណាហើយនឹងចាំខ្ញុំនិយាយនៅស្លាយខាងក្រោយបាទតែយើងត្រូវធ្វើម៉េចយើងបដូរបរិយាកាសយ៉ាងម៉េចបើគាត់ដឹងឬក៏ម៉េចយើងត្រូវបដូរបរិយាកាសយ៉ាងម៉េចធ្វើឲ្យវាទៅធម្មតាវិញបាទ
នេះរបៀបទីទេណាត់គឺយើងមាន5ចំណុចធំធំនឹងណាឲ្យបងប្អូនទៅចាំនឹងអានចាំយល់ឲ្យច្បាស់កន្លែងហ្នឹងយើងត្រូវចំណាយពេលប៉ុណ្ណឹងទេណាត់ហ្នឹងឲ្យគុណម្លាយម៉េចបញ្ចប់ការណាម៉េចបាទបើសិនមានសំណួរយើងត្រូវឆ្លើយថាម៉េចបាទអញ្ចឹងយើងទៅមើលគំរូណានេះជាគំរូបាទនេះជាគំរូក្នុងការទេណាត់ឬក៏អញ្ជើញមិត្តភក្តិចិត្តស្និទ្ធណាមិត្តភក្តិឬក៏បងប្អូននេះព្រោះថាមិនដឹងហេតុដឹងហើយថាយើងមកជួលរួមធ្វើជំនួញនេះគឺយើងមិនទាន់បានទេតរនណាឬក៏បានអញ្ជើញណាទេគឺអ្នកដែលយើងត្រូវអញ្ជើញដំបូងគឺអ្នកណាយើងដឹងថាគម្រោងវាល្អហើយតែយើងអញ្ជើញណាយើងដឹងហើយវាយើងទៅអញ្ជើញអ្នកចិត្តស្និទ្ធរបស់យើងដែលយើងស្គាល់ឬដែលគេចូលចិត្តយើងណាហើយយើងត្រូវអញ្ជើញគាត់ឲ្យគាត់មកចូលរួមហើយគាត់មកធ្វើជំនួញជាមួយយើងប៉ុន្តែយើងមិនតិចដូចក្នុងការទេអញ្ចឹងទី1វាមានទី1និងទី2ទី3ទី4ទី5អញ្ចឹងអាហ្នឹងវាដូចខាងលើដែលយើងដែលខ្ញុំលើកឡើងខាងលើមិញណាគឺវាមានទី1ត្រូវនិយាយធ្វើម៉េចនិយាយធ្វើម៉េចកំណត់ពេលវេលាទី2និយាយឲ្យលឿនទី3និយាយធ្វើម៉េចទៀតបាទទី3តែផ្ដល់គុណឲ្យទី4ធ្វើអីបាទបងប្អូនឃើញហើយនៅបងប្អូនសិក្សាអានទៅអានហើយឲ្យចាំក្នុងចិត្តទៅហើយយើងយកមករៀបចំជាគំរូក្នុងការទេបាទបាទអញ្ចឹងមិញខ្ញុំលើកឡើងថាបើមានពាក្យបរិស័ទត្រូវឆ្លើយថាមិនអញ្ចឹងខ្ញុំនឹងឆ្លើយទៀតអញ្ចឹងឧទាហរណ៍ឥឡូវខ្ញុំឧទាហរណ៍គំរូឲ្យបងប្អូនឲ្យអ្នកទាំងអស់គ្នាបានស្ដាប់បាទអញ្ចឹងខ្លួនយើងទីមួយខ្លួនយើងបាទជំរាបសួរលោកវិរៈបាទបើយើងកែទៅយើងជាស្ត្រីយើងកែទៅជំរាបសួរចាឬក៏ជំរាបសួរបានហ្នឹងយើងកែតាមពាក្យសម្ដីហ្នឹងទៅបាទអានេះយើងដឹងហើយយើងស្អីទៅនិយាយពាក្យម៉េចបាទចាឬក៏បានហ្នឹងអាហ្នឹងយើងទៅដឹងហើយបាទទី1អូខេខ្ញុំឧទាហរណ៍ជំរាបសួរបានលោកវិរៈនេះខ្ញុំអាចារ្យនេះសុខសប្បាយជាទេវិរៈអញ្ចឹងវិរៈអាចារ្យសុខសប្បាយជាទេអញ្ចឹងយើងក៏បន្តទៀតបាទខ្ញុំបានណាកំពុងធ្វើចំនួនផ្ទាល់ខ្លួនហើយវាកំពុងដំណើរការល្អណាពេលនេះកំពុងមានគម្រោងថ្មីគម្រោងនេះអាចរកចំណូលបានពី300ទៅ1000ដុល្លារក្នុងមួយខែដោយមិនប៉ះពាល់ដល់ម៉ោងការងាររបស់វាអីទេតើវិរៈចាប់អារម្មណ៍ដែរឬទេតែមិនប្រកាសថាគម្រោងនេះស័ក្តិសមនឹងវិរៈដែរឬទេបើវិរៈចាប់អារម្មណ៍ស្អែកម៉ោង5ល្ងាចនៅទីតាំងហាងកាហ្វេ Amazon វិរៈឯងមកស្ដាប់គម្រោងនេះមកហើយសុំវិរៈឯងស្លៀកពាក់បានស្អាតផងបាទនេះជាគម្រូណាគម្រូក្នុងការទេទៅបុគ្គលទី2ណាប៉ុន្តែបើសិនជាយើងបញ្ចប់ការណាត់ហើយនៅចំណុចទី5ហើយវិរៈគាត់សួរថាជាចំនួនអ្វីគាត់សួរចង់ដឹងទីឫសគល់យើងថាតើជាចំនួនអ្វីណាយើងក៏ឆ្លើយថាអធិរាជវាជាចំនួនអ្វីចឹងយើងឆ្លើយថាវិរៈខ្ញុំអត់មានពេលទេថ្ងៃនេះអត់មានពេលទេពេលនេះអញ្ចឹងគម្រោងនេះវាមានតែម្ដងនោះទេឬយើងអាចនិយាយចឹងថាណាគម្រោងនេះវាបើសិនជាគម្រោងធ្វើគម្រោងរបស់យើងវាមានតែម្ដងនោះទេព្រោះថាយើងអាចគម្រោងទី1យើងទៅចប់ហើយគម្រោងទី2អីចឹងអាចនិយាយចឹងកន្លែងហ្នឹងឬក៏យើងនិយាយថាវិរៈឥឡូវខ្ញុំកំពុងរៀបចំជួបប្រជុំ
ខ្ញុំជួបប្រជុំហើយបាទបើម៉ោង5នឹងវាអញមកមកនៅទីតាំងនេះទេចឹងចាហ្នឹងយើងទៅនិយាយទៅមិនកុំអោយអង្គរគាត់មិនអាចអង្គរគាត់ព្រោះថាយើងធ្វើក្នុងទស្សនៈមួយយើងជាឋានៈដឹកនាំមកជាមនុស្សម្នាក់ដែលមានឆន្ទៈដែលមានចំណេះដឹងដែលមានចំនួនតខ្លួនយើងមិនទៅណែនាំអង្គរគេនោះទេប៉ុន្តែបើវានៅតែជីកជាជឿសួរថាអើបានហើយខ្ញុំសូមបិទទូរស័ព្ទហើយព្រោះថាខ្ញុំចូលរួមប្រជុំហើយណាអញ្ចឹងបើគាត់មកមិនមកជារឿងរបស់គាត់បាទគាត់មកក៏អត់ទេយើងនឹងរាប់អានគ្នាដែរបាទនេះកន្លែងហ្នឹងនេះចំពោះយើងទេទៅវិរៈអញ្ចឹងគឺយើងគាត់មកមិនមកគឺយើងអត់សំខាន់ទេព្រោះសំខាន់យើងមិនទៅអង្វរគាត់មិនបាច់ទៅអង្វរបាច់លងលោមគាត់ទេព្រោះថាយើងទេម្នាក់នឹងអត់មកយើងនឹងមានមិត្តភក្តិបងប្អូនជិតស្និទ្ធជាច្រើនទៀតណាអញ្ចឹងយើងត្រូវបង្កើតទំនាក់ទំនងស្គាល់អ្នកថ្មីរហូតដើម្បីយើងមានឱកាសក្នុងការទេណាត់ទេរយៈពេលខ្លីយើងទេមនុស្សបានច្រើនបានមកចូលរួមមើលឱកាសការងារអញ្ចឹងប្រសិទ្ធភាពក្នុងការទទួលយេក្នុងការទទួលថានឹងចូលរួមធ្វើចំនួនជាមួយយើងគឺមនុស្សមានច្រើនទេចំណាយពេលតិចតែយើងទេមនុស្សបានច្រើនអញ្ចឹងគឺយើងនឹងទទួលបានអ្នកចូលរួមចំនួនជាមួយយើងខ្លាំងបាទអញ្ចឹងកន្លែងថ្ងៃហ្នឹងគឺខ្ញុំលំអិតគឺប៉ុណ្ណឹងលំអិតគឺខ្ញុំលំអិតអំពីគម្រោងតិចតិចហ្នឹងណាបើសិនជាណាប្រសិនជាមិត្តមិត្តឬក៏អ្នកទាំងអស់គ្នាដែលមានចំណល់ចង់សួរចង់សួរចង់ដឹងអំពីចំណេះដឹងផ្សេងផ្សេងទៀតក្នុងការ sponsor ទេណាត់អ្នកស្គាល់ទេអ្នកមិនស្គាល់ណាគឺអាច comment សួរឬក៏ទេទៅតាមលេខទូរស័ព្ទបាទមានដូចជា website របស់ខ្ញុំ rietchani.com ណា www.rietchani.com ឬក៏ YouTube ណាអ្នកអាចចូលទៅមើលคลิปនេះនៅក្នុង YouTube របស់ខ្ញុំនឹងឬក៏ Facebook Facebook របស់ខ្ញុំឬក៏តអ្នកតំណងតាមលេខទូរស័ព្ទរបស់ខ្ញុំបាទអាចសួរអាច comment ណាអញ្ចឹងคลิปនេះបើសិនអ្នកទាំងអស់គ្នាមានថាស្ដាប់ហើយបានប្រយោជន៍អ្នកទាំងអស់គ្នាសូមជួយចែករំលែកចំណេះដឹងទៅអ្នកផ្សេងឬអ្នកដែលជាមិត្តភក្តិរបស់អ្នកទាំងអស់គ្នាជួយចុច share ណាជួយចុច comment ឬក៏ចុច like คลิปនេះហើយនឹងចុច subscribe ដើម្បីទទួលបានคลิปថ្មីៗបាទអញ្ចឹង